បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមបាទក៏ដូចជាចូលចិត្តបាទតាមដាននៃការអោយតម្រុយឆ្នោតខ្មែរបាទអញ្ចឹងសម្រាប់ថ្ងៃថ្មីបាទ admin ក៏មានតម្រុយថ្មីបាទលេខល្អយកមកចែកជូនពុកម៉ែបងប្អូនយើងទៀតហើយបាទអញ្ចឹងកាលពីម្សិលមិញយើងចូលចំតែខ្ទង់អូសទេសម្រាប់តម្រុយបាទយើងចូលចំអូសនៅខ្ទង់7ហើយនៅខ្ទង់8បាទអើខ្ទង់40បាទអធិស្ឋានអញ្ចឹងខ្ទង់7បាទយើងចូលបានប្រហែលប៉ុស្តិ៍ដែរប្រហែលយើងបាទប្រហែលប៉ុស្តិ៍ដែរបាទអញ្ចឹងសម្រាប់ខ្ទង់40គឺយើងអត់សល់ចូលទេពុកម៉ែបងប្អូនបាទ admin សូមអធិស្ឋានផងសម្រាប់តម្រុយការពីម្សិលមិញបាទអញ្ចឹងតោះបាទយើងទៅមើលលទ្ធផលបាទក៏ដូចជាការអោយតម្រុយបាទអធិស្ឋានបាទយើងចូលទៅមើលនៃការអោយតម្រុយនៅថ្ងៃថ្មីជាមួយនឹង admin តែម្ដងបាទកុំឲ្យពុកម៉ែរបស់យើងបាទនៅចាំយូរអញ្ចឹងសម្រាប់ខ្ទង់អូសនៅថ្ងៃនេះ admin ឲ្យអូសនៅខ្ទង់20បាទសម្រាប់មួយខ្ទង់ទៀត admin ឲ្យអូសនៅខ្ទង់6ផងដែរបាទអញ្ចឹងសម្រាប់បាទលេខ2លេខបាទលេខ2លេខគឺ admin ឲ្យ24 63 8បាទ85បាទលេខចុងក្រោយ admin ឲ្យ10បាទ admin ឲ្យ18បាទចឹងយើងលេងបាន B ពោ A B C D មកពុកម៉ែបងប្អូនបាទ A B C D បាទចឹងសម្រាប់បាទលេខធំបាទលេខធំគឺយើងមានចំនួន3ខ្ទង់បាទ admin ឲ្យបាទ865គុណ100បាទ89គុណបាទលេខចុងក្រោយ admin ឲ្យ4បាទឲ្យ4 86បាទគុណដូចគ្នាបាទបាទចឹងសម្រាប់បាទតម្រុយរបស់ admin នៅថ្ងៃនេះក៏មានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនបាទសម្រាប់លេខតូចបាទលេខ2លេខពុកម៉ែបងប្អូនបាទកុំភ្លេចលេងត្រាងក៏ដូចជាលេងគុណត្រឡប់ពុកម៉ែបងប្អូនយើងបើពុកម៉ែបងប្អូនយើងមិនបានយកទៅអូសណាបាទយើងអាចលេងឡើងមួយលេខចុះមួយលេខបាទយើងលេងរោងបាទគេលេងរោងអញ្ចឹងបាទសម្រាប់ថ្ងៃថ្មី admin ក៏មានតម្រុយលេខល្អប៉ុណ្្នឹងទេដើម្បីយកមកចែកជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលទើបនឹងចូលមកទស្សនានៃការឲ្យតម្រុយរបស់ admin ថ្មីថ្មីបាទមិនទាន់ចុចជាវបាទក៏ដូចជាដាក់រូបសញ្ញាកណ្ដឹងបាទកុំភ្លេចជួយចុចឲ្យ admin ម្នាក់មួយម្នាក់មួយផងដើម្បីជាការឲ្យបាទក៏ដូចជាផ្ដល់នូវកម្លាំងចិត្តដល់ admin បាទ admin ក៏សុំតែប៉ុណ្្នឹងទេពុកម៉ែយើងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលចុចហើយណាពុកម៉ែយើងបាទក៏ admin ក៏សុំតែមេដៃបាទមេដៃចុចមេដៃម្នាក់មួយម្នាក់មួយដើម្បីផ្ដល់កម្លាំងចិត្តដល់ admin ដូចគ្នាពុកម៉ែបងប្អូនបាទ admin សុំតែប៉ុណ្្នឹងទេបាទចឹងពុកម៉ែយើងជាទីស្រឡាញ់បាទ admin ក៏ជូនពរបាទពុកម៉ែបងប្អូនយើងបាទឲ្យសុខភាពល្អបាទសំណាងល្អរកស៊ីកាក់កបបាទមានបានគ្រប់ក្រុមគ្រួសារផងដែរបាទនៅឱកាសជិតចូលឆ្នាំចិនយើងនឹងខាងមុខបាទចឹង admin សូមលំអរកាយបាទគ្រប់លាបាទជួបគ្នាជាមួយនឹង admin នៅថ្ងៃស្អែកជាបន្តបន្ទាប់ទៀតបាទនៅក្នុងការឲ្យតម្រុយឆ្នោតខ្មែរបាទចឹង admin សូមលំអរកាយគ្រប់លាបាទបាយបាយ។